ស្អប់មកលើជុំវិញខ្លួនឯងទាំងដែលគេអត់ធ្វើអីតាមពិតមិនមែនគេអត់ធ្វើអីទេក៏ប៉ុន្តែយើងខ្លួនឯងដែលបង្កើតចិត្តនឹងមួយមកខ្លួនឯងខ្ញុំលើកឧទាហរណ៍មួយគេហៅយើងទៅញ៉ាំអីនៅខាងក្រៅយើងតែងតែមានពេលវេលាទៅជាមួយគេរហូតនៅពេលដែលយើងហៅគេមកវិញគេបែរជាមានន័យថាអត់មានពេលវេលាអត់អីចាគេបដិសេធអត់មកជាមួយយើងឯងអញ្ចឹងមានន័យថាគេបបួលយើងយើងទៅតែពេលយើងបបួលគេវិញគេអត់មកហឿងហ្នឹងខ្ញុំជួបច្រើនមកហើយខ្ញុំកលែងខ្វល់មួយរឿងអញ្ចឹងទៀតឯងដោយសារតែយើងជាអ្នកមានអារម្មណ៍រំពឹងទុកពីគេមកវិញអញ្ចឹងថ្ងៃក្រោយបើសិនជាធ្វើអីឲ្យគេឬក៏ធ្វើអ្វីជាមួយគេក៏ដោយកុំរំពឹងទុកអីពីគេអស្ចារ្យហ្មងអញ្ចឹងនៅពេលដែលយើងអត់មានអីដែលត្រូវរំពឹងទុកមនុស្សជុំវិញខ្លួនអារម្មណ៍របស់យើងហ្នឹងក៏អត់មានអីខ្វល់ជាមួយគេទៀតដែរអញ្ចឹងគឺយើងអត់មានតបប្រមល់អីរឿងទៅស្អប់គេទៅស្អីគេអន់ចិត្តមួយគេផ្សេងផ្សេងគឺអត់ហ្មងនិយាយតែចាំថាយើងខ្លួនទីពឹងខ្លួនទោះបីយ៉ាងម៉េចក៏ដោយគឺមានតែគ្រួសារយើងមានតែមនុស្សមួយចំនួនតូចដែលអាចនិយាយថាដើម្បីយើងដើម្បីអនាគតយើងឲ្យផ្សេងផ្សេងចាគឺមានតែមួយចំនួនតូចទេអញ្ចឹងកុំរំពឹងទុកពីមនុស្សជុំវិញខ្លួនយើងដែលយើងស្គាល់ទាំងអស់មានប៉ុណ្ណឹងឯង